Phở xô lá chắp khô giọt. Thôi, tờ lại mẹn. Bé ná hủy đam vĩnh. Nhưng mình mến mọc sai bình dưới cám ở nhà lũa xô lá nè. Nhưng trong hồ trầm lợi bịch. Chẳng hay bà nhung không chi mà đo cả bụng thống. Mà xua nẹ pra pra xô lá to là mọng. Nhưng sko vì rẹo vừa rõ mình nẹ nơi khăn ông khách của bụng thống á. Cốt căn cầm rốn cho anh mến tên. Hai cốt cơ chia sẻ thập bình nấc nơi cả sĩ than trên châm môn mùi. Chúng mùi tha GFC. Mến KFC nè. Công chứ lắm. Green Farmer Community. Sẽ hạ cốm cả sĩ co bày tỏng. Nị cứ sự sự đấy khi em chụp một đán hay khi em miên cảnh than châm mòn đã prapra tham bồ sô la mùi cả lấy nước nó khèn cùng thôi anh tem mòn mẹ được sao tem mòn sao tem mòn được anh mòn mặn cả ba đấy bông mòn sập tới vì bà còn mê mòn phồng ấy vì chất bì rồi ha mòn đà ấy nấy vì vật to vật xòm chính cái này nên sự bộ phải cũng nhớ mòn tê chó ở đó là đời châu nam là đời bồn đời tiền đấy ăn miên mòn hơi mòn thì hai bằng cái tháng mà sân chìa nẹp phố mà sân chỉ còn chầm mòn á hay còn lụa mà ơi hàng ngoài ấy nhé chứ có ban chìm nấu sưu là ở trăm bay thời kết riêng tha thì thời ca nơi nào nơi này thời chứ ngay tết chứ ngay ấy bóng tay kết riêng này nữa để sao bóng thời ca thả cùng nó đọc thùng khác nơi nào ngọn ủa cho làm nơi xin lễ hỏi thì tôi tới trên cái con mòn hai bạn châu trông này trên cái trông này hai bạn màu trông thông này cho cái này bông hả bông là này ngọn ok nên chẳng đi tiệt chẳng ở lấy dân châu mà trông con mòn ok ok ui mình tự cọ tiết mòn á tự cọ tập là cái này nông lý hay bạn kia chân một thằng này tại vì tôi tới trong một hai điểm ngày nên lụa chân bạn ở hai lụa còn ngon nữa nha business model phần dưới cứ cột cung cột món ở tới cả sài gòn cột cung cột món hay buộc mùi phải chạy cái tê hay tháng năm vạ sang hay nâng tam đàn thôi cao mùi cọ đó chập tăng vì môn đạn là hô đòn của mổ phòng mà hai bên đi màn khai mà ô màn ngày là chút màn ngày gì ទឹកខ្ញុំអូហ្នឹងទឹកខ្ញុំអូហើយអាហ្នឹងហើយដែលត្រូវការភ្លើងត្រូវការអីរហូតហ្នឹងហើយវាសំខាន់លើអានេះហ្នឹងបងប្រើប្រាស់ភ្លើងសូឡាហ្នឹងដោយសារតែទីមួយហ្នឹងជាទូទៅនៅកសិដ្ឋានវាពិបាកយើងអត់មានឧបករណ៍ភ្លើងអគ្គិសនីរត់មកដល់ហ្នឹងណាមួយទៀតបើសិនជាយើងទាញភ្លើងរត់ដែលយកមកដាក់នៅកសិដ្ឋានវាចំណាយច្រើនដែរឧទាហរណ៍ដូចជាពីភ្លើងរត់មកកសិដ្ឋានបងវាចំណាយខ្ទង់ 4,000 ដុល្លារហើយនៅពេលដែលយើងតម្លើងសូឡាខ្ទង់តម្រូវការយើងប៉ុណ្ណឹងវាខ្ទង់ 9,000 អញ្ចឹងវាអាចថាជាងពាក់កដាលហើយមួយវិញទៀតហ្នឹងក្នុងអំឡុងពេល 2-3 ឆ្នាំមុនណាភ្លើងរត់យើងវាអត់ទេវាមានបញ្ហាដាច់ងាកដាច់ណាអញ្ចឹងយើងពិបាកបើសិនជាយើងភ្ញាស់កូនមន់ហើយប្រើប្រាស់ទូភ្ញាស់អញ្ចឹងទៀតហើយវាដាច់ហ្នឹងគឺយើងពិបាកយើងត្រូវនឹងខូចខូចហ្នឹងហើយទូនេះសំខាន់ណាស់ទូភ្ញាស់ទូនេះវាត្រូវដើរ24ម៉ោងអត់អាចឈប់បានទេអញ្ចឹងមានន័យថាត្រូវការធម្មពលរហូតហើយត្រូវការប្រើធម្មពលហើយធម្មពលអត់អាចដាច់បានទេភ្លើងអត់អាចដាច់បានទេតែដាច់គឺក្នុងនេះឧទាហរណ៍ក្នុងនេះ2000ពោអញ្ចឹងគឺត្រូវខូចទាំងអស់បើសិនជាភ្លើងដាច់បងមន់រាប់ពាន់គ្រាប់នឹងខូចហើយគាត់ទុកចិត្តថាអំពូលសូឡាណោះបានគាត់ហ៊ានប្រើពេលយើងសម្រាប់ចិត្តប្រើសូឡាហ្នឹងណាយើងគិតតាក់ទងជាមួយនឹងអាស្ថិរភាពនៃការផ្ដោតភ្លើងហ្នឹងណាហើយយើងត្រូវជជែកគ្នាជាមួយនឹងអ្នកបច្ចេកទេសថាយើងត្រូវការភ្លើងហ្នឹងជាប្រចាំហើយភ្លើងយើងប្រើមិនហើយខែវស្សាហ្នឹងពេលអត់មានថ្ងៃវាត្រូវតែមានភ្លើងព្រោះយើងអត់ឲ្យវាដាច់អញ្ចឹងកន្លែងហ្នឹងវាយើងត្រូវតាក់ទងមួយអ្នកបច្ចេកទេសជជែកគ្នាភាសាមួយគ្នាធ្វើម៉េច design អាសូឡាហ្នឹងឲ្យថា24ម៉ោងហើយរាល់ថ្ងៃអត់មានបញ្ហាហើយតាំងពីដាក់មកមួយឆ្នាំហើយបង2ឆ្នាំ2ឆ្នាំហើយដែរមានបញ្ហាអត់មានច្រើនមាន system សូឡាហ្នឹងមែនបងបាទ system សូឡាអានេះអគុយមែននេះអគុយអគុយសូឡានេះ8គ្រាប់8គ្រាប់ហើយមានអង្គតាមានអង្គតាមានបាឡេនសាសិតស៊ីស្ទឹមសូឡានៅខាងលើសូឡានេះគឺដាក់វ៉ាក់សាំងហើយក៏ដាក់ប្រឡាយនោះប្រឡាយស្មានតែដាក់ហូបមួនទំនើបឯយ៉ាងនេះឋានភាពជាក់ស្ដែងវាអត់ដូចអ្វីដែលយើងបានគិត 100% ឯងវាតែងតែមានបញ្ហាកើតឡើងដូចថាអ្វីដែលយើងអត់គ្រោងទុកហ្នឹងហើយឧបករណ៍ដែលយើងប្រើប្រាស់សម្រាប់ភ្ញាស់ហ្នឹងពេ
េលដែលវាថ្មីវាស៊ីភ្លើងប៉ុណ្ណេះពេលវារៀងចាស់តិចទៅវាស៊ីភ្លើងរៀងច្រើនតែពេលជាងតែអ្វីដែលយើងកណនីហ្នឹងវាអត់ត្រូវ 100% ហើយបញ្ហាខ្លះវាអាចកើតចេញមកពីភ្លើងអាគុយហ្នឹងវាឲ្យអត់ថេអញ្ចឹងណាបាទហើយអញ្ចឹងវាតាក់ទងមួយរឿងបច្ចេកទេសអស់ហ្នឹងតែមានដំណោះស្រាយទេក្រុមហ៊ុនគាត់ជួយរកដំណោះស្រាយឲ្យយើងឬមួយក៏មិនទេបងបាទអើយើងធ្វើការមួយគាត់រហូតពេលដែលមានបញ្ហាហ្នឹងយើងត្រូវរៀបការជូនគាត់ទៅណាហើយសួរគាត់ទៅហើយគាត់បញ្ជូនអ្នកបច្ចេកទេសមកភ្លាមភ្លាមហើយមកដោះស្រាយមកធ្វើការមួយគ្នាអញ្ចឹងណាឥឡូវវិជាអត់តន់ញ៉ាំនៅវាអូនេះវាចាប់ដាំញ៉ាំអូខេចាប់បែកមាត់ចាប់បែកមាត់ចាប់តានេះមាត់នឹងបែកមាត់ចាប់ការដាក់ទុនទៅលើសូឡាវាដំបូងវាអស់ច្រើនក៏តែវាអាចបានផលមកវិញរួចខ្លួនណា2ឆ្នាំនឹង2ឆ្នាំបាទតែអានឹងបើសិនជាអត់មានបញ្ហាតែបើសិនមានបញ្ហាវាអាចយូរជាងនឹងបាទតែដល់ពេលយើងរួចខ្លួនមកវាអាចថាយើងរៀងធូរជាងមុនចំណាយតិចជាងយើងប្រើភ្លើងរត់តែចាប់ដើមចំណេញហ្មងចាប់តែបើសិនជាយើងប្រើសូឡាតាមផ្ទះវិញវាខុសគ្នាពីកសិដ្ឋានដោយសារតែយើងប្រៀបធៀបទៅនឹងតម្លៃភ្លើងរដ្ឋអញ្ចឹងតម្លៃភ្លើងរដ្ឋដោយសារវារៀងធូរដែរតែបើសិនជាយើងប្រៀបធៀបការចំណាយជាមួយនឹងប្រេងសាំងប្រើម៉ាស៊ីនភ្លើងអីអញ្ចឹងណាគឺវាខុសគ្នាអញ្ចឹងថាបើសិនជាយើងប្រើនៅតាមផ្ទះវាអាចថាយូរបើយើងរួចដើមវិញអញ្ចឹងណាបើយើងនិយាយទៅថាគុណសម្បត្តិវាច្រើនដែរដោយសារតែទីមួយយើងអត់ចាំបាច់ហត់ច្រើនឥឡូវបងឧទាហរណ៍ថាសូឡាហ្នឹងយើងមានប្រព័ន្ធបូមទឹកណាពីបូមទឹកស្វ័យប្រវត្តិឡើងទៅស្តេនអញ្ចឹងទៅហើយយើងប្រើប្រាស់ទឹកដែលមិនបាច់ចាំភ័យថាអស់ទឹកហើយត្រូវបិឆេះម៉ាស៊ីនសម្រាប់បូមទឹកទេលក្ខណៈបែបហ្នឹងណាវាស្ងាត់ផងបើសិនជាយើងគ្រប់គ្រងវាបានល្អមានន័យថាវាអត់មានបញ្ហាអីទេគឺភ្លើងវាថេរល្អហ្មងបើយើងបិឆេះម៉ាស៊ីនភ្លើងនៅតែភ្លើងអត់ថេរទេពេលដែលយើងប្រើប្រាស់សូឡាហ្នឹងយើងដូចជួយបរិស្ថានដែរយើងអត់បញ្ចេញឧស្ម័នផ្ទះកញ្ចក់ដោយសារតែសូឡាហ្នឹងវាអត់មានប្រើចំហេះប្រើប្រេងឥន្ធនៈអីទេចង់សួរមួយម៉ាត់ចុងក្រោយបងមានបងប្អូនបើកសិដ្ឋានដែរបងនៅតែគ្រប់គ្រងឲ្យប្រើសូឡាឬក៏អត់ទេសម្រាប់បងគ្រប់គ្រងសម្រាប់ប្រើសូឡាបាទព្រោះបច្ចេកទេសសូឡាវាមានច្រើនណាមិនមែនតែតាក់ទងមួយរឿងភ្នោះមួយតាក់ទងមួយរឿងបូមទឹកតាក់ទងមួយនឹងប្រព័ន្ធផ្សេងផ្សេងវាមានច្រើនក៏តែសូមពិចារណាតាក់ទងជាមួយនឹងពេលដែលយើងចង់ប្រើត្រូវតែច្បាស់ជាមួយនឹងក្រុមហ៊ុនជាជែកគ្នាច្បាស់កុំឲ្យមានបញ្ហាខាងក្រុមហ៊ុនជាច្រើនគេឌីហ្សាញណាតាក់ទងមួយនឹងបូមទឹកដែលប្រើសូឡាបាទបងគិតថាវាអត់សូវស្មុគស្មាញប៉ុន្មានទេបើធៀបជាមួយនឹងប្រព័ន្ធ system ភ្នោះហ่าហើយវាអត់ប្រើអគុយអញ្ចឹងបងគិតថាវាណាវាស្រួលជាងអូខេអញ្ចឹងសូឡាវាល្អសម្រាប់បរិស្ថានហើយវាក៏ជាដំណោះស្រាយសម្រាប់សុខភាពធម្មពលដែរសុខភាពធម្មពលនៅកន្លែងដាច់ស្រយាលសុខភាពធម្មពលថ្នាក់ជាតិមានន័យថាបើសិនជាធម្មពលចម្រុះរបស់រដ្ឋមានចំណែកធម្មពលសូឡាច្រើនគឺវាល្អច្រើនសម្រាប់សុខភាពធម្មពលឯករាជ្យភាពសេដ្ឋកិច្ចហើយនិងបរិស្ថានដែរអញ្ចឹងបើសិនជាចង់គាំទ្រការប្រើប្រាស់ធម្មពលសូឡា Share វីដេអូនឹងទាំងអស់គ្នាហើយចង់ដឹងបន្ថែមពីធម្មពលស្អាតអាចមើលភាពមុនបានណា Bye bye អរគុណជម្រាបលា